រដ្ឋបាលស្ទឹងត្រែងរួមនិងអគិសនីកម្ពុជារៀបចំកិច្ចប្រជុំស្តីពីការដោះស្រ័យបាល់បោះពលនិងស្នើសុំអនុញ្ញាតគ្រប់គ្រងគម្រោងខ្សែបញ្ជូនអគិសនីតង់ស្វែតង់샹តង់샹ខួស500គីឡូវ៉ុលគីឡូវ៉ុលពីអនុស្ថានីអគិសនីខ앙កើតភ្នំពេញភ្ជាប់ទៅព្រំដែនឡាវខេតស្ទឹងត្រែង កាលពីថ្ងៃទី9ខែកុម្ភៈឆ្នាំ2022នេះស្ថិតនៅសាលប្រជុំតូចរបស់សាលាខេត្តស្ទឹងត្រែងអគ្គិសនីកម្ពុជាបានសហការនឹងរដ្ឋបាលខេត្តរៀបចំកិច្ចប្រជុំអនុគណៈកម្មការដោះស្រាយផលប៉ះពាល់ដីធ្លីសំណងផ្ទះសម្បែងនិងដាំឈើហោផ្លែក្រមការងារគ្រប់គ្រងបរិស្ថានសង្គមគណៈកម្មការបណ្ដឹងសាទុកខេត្តស្ទឹងត្រែង ទូតសម្ដងពិផលបព៌ទាំងអស់នេះនឹងរៀបចំកិច្ចប្រជុំជាមួយនឹងអគ្គេសនីកម្ពុជាប្រមទាំងស្នើសូមអនុញ្ញាតគ្រប់គ្រងគម្រោងខ្សែបញ្ជូនតុងឆាងតុងឆៃខ្ពស់500គីឡូវ៉ុល២អនុស្ថានីអគ្គេសនីខាងកើតភ្នំពេញជាប់ទៅនឹងព្រំដែនឡាវ ក្នុងកិច្ចប្រជុំនេះមានការអនុញ្ញាតសំទោសក្នុងកិច្ចប្រជុំនេះមានការមានការអញ្ជើញចូលរួមជាអធិបតីភាពអៃដាំបណ្ឌិតប្រាំងជុលសាអគ្គនាយករងផ្នែកការបច្ចេកទេសនឹងខិសនីកម្ពុជានិងលោកជាថាវរិតអភិបាលរងស្រេងត្រែងព្រមទាំងមន្ត្រីនៃមន្ទីរអង្គភាពពាក់ព័ន្ធជាច្រើនមុខទៀតនៅក្នុងខេត្តផងដែរ ប្រសាអាយដំបណ្ឌិតប្រាំងជុលសាអគ្គនាយករងអគ្គនិសនីកម្ពុជានៃកិច្ចប្រជុំនោះលើកឡើងថារាជរដ្ឋាភិបាលកម្ពុជាបានប្រគល់ឲ្យអគ្គនិសនីកម្ពុជាសាងសង់គម្រោងខ្សែបញ្ជូនអគ្គនិសនី500គីឡូវ៉ុលពីអនុស្ថានីអគ្គនិសនីខាងកើតភ្នំពេញជាប់ទៅព្រំដែនឡាវដោយគម្រោងខ្សែបញ្ជូនអគ្គនិសនីនេះ មានប្រវែងប្រមាណ299គីឡូម៉ែត្របានឆ្លងកាត់ក្នុងភូមិសាសស្រុកសាច់កណ្ដាលស្រុកមុខកំពូលខេត្តកណ្ដាលស្រុកបាធាយខេត្តកំពង់ចាមស្រុកបារាយស្រុកសុនតុកស្រុកសុនដានខេត្តកំពង់ធំសៀមរាបសំទោសស្រុកសៀមបោកស្រុកថាឡាបរិវាត់ខេត្តស្ទឹងត្រែងនិងស្រុកឆែប ខេតប្រវិហារដែលនឹងចាប់ផ្ដើមដំណើរការសាងសង់នៅពេលឆាប់ៗខាងមុខនេះប្រាសាសរបស់ឯកឧត្តមប្រាំងជុលសាបានបញ្ជាក់បន្ថែមថាកម្រោងនេះមានលក្ខណៈសំខាន់សំខាន់ណាស់ដើម្បីបង្កើនលទ្ធភាពនមធម្មពលដែលមានតម្លៃសមរម្យមកគត់គង់បន្ថែមដោយបំពេញតម្រូវការ ទូទាំងប្រទេសជាពិសេសនៅតំបន់រាជធានីភ្នំពេញនិងតំបន់ជុំវិញដែលជាមណ្ឌលសេដ្ឋកិច្ចនយោបាយរបស់ប្រិរាជានាចក្រកម្ពុជាហេតុដូច្នេះដំណើរការព្រមទាំងបញ្ចប់ដោយជោគជ័យតាមគណៈកម្មាធិការកំណត់អគិសិនីកម្ពុជាស្នាសម្ឧបាលខេត្តមេត្តាជួយសម្រួលនិងចាត់ចែងតាមសំណើដោយខាងក្រៅទី1 បង្កើតអនុគណៈកម្មការដោះស្រាយផលប៉ះពាល់សំណង់ផ្ទះសម្បែងដីធ្លីនិងដ ᱟ ំឈ្មោះហោផ្លែក្រមការងារគ្រប់គ្រងបម្រិតឋានសង្គមនិងគណៈកម្មការបណ្ដឹងសាទុកខេត្តស្ទឹងត្រែងឲ្យបានមុនកិច្ចប្រជុំចាប់ផ្ដើមចាប់ប្រាំទី២រៀបចំកិច្ចប្រជុំសព្វសារីនិងពិគ្រោះយោបល់ផលប៉ះពាល់ដោយសារគម្រោងបញ្ជូនអគ្គិសនី500គីឡូវ៉ុលពីអនុសេនី ស្ថានីយ៍អគ្គិសនីខံ��ដភ្នំពេញទៅកានព្រំដែនឡាវស្ថិតក្នុងភូមិសាខខេត្តសឹងត្រែងមុនចុះដោះស្រាយផលប៉ះពាល់នឹងទូទាត់សំណងជូនប្រជាពលរដ្ឋដែលរងផលប៉ះពាល់ប្រសាទលោកជាថាវរិតអភិបាលរងខេត្តសឹងត្រែងនីឱកាសក្នុងកិច្ចប្រជុំនោះផងដែរលោកក៏សូមថ្លែងអំណរគុណដល់អគ្គិសនីកម្ពុជាលោកនឹងយក រឿងនេះទៅជំរាបជូនដល់អីដ ਾਮ អភិបាលខេត្តបានជ្រាបដើម្បីចាត់ឲ្យក្រុមការងារថ្នាក់ខេត្តចុះធ្វើការដោះស្រាយអំពីផលប៉ះពាល់អាកេសនីកម្ពុជាក្នុងនោះឲ្យចូលរួមសហការជាមួយនឹងអាជ្ញាធរដែនដីមានភូមិឃុំសង្កាត់ស្រុកដោយចុះស្រង់យកព័ត៌មានពាក់ព័ន្ធនឹងផលប៉ះពាល់ដូចទីផ្ទះសម្បែងសំណងផ្សេងផ្សេង ដោយដើមឈើដែលខ្សែបញ្ជូនអគិសនីតង់សែងខ្ពស់500គីឡូវល់ឆ្លងកាត់ភូមិសាសដោយបានជម្រាបជូនខាងលើដើម្បីជាមូលដ្ឋានក្នុងការកំណត់ផែនផលកំណត់លើផលប៉ប៉ពលដោយក្រុមការងារអគិសនីកម្ពុជាក្រុងនឹងចាប់ផ្ដើមធ្វើដំណើរកសាងសង់នៅនាពេល ឆាប់ឆាប់ខាងមុខនេះដោយសហការីធីអនមសឹងត្រែងលោកពុទ្ធាស្លាងគ្រែនវីយូជឿជាក់លើទេពកសលបុតិដារបស់អស់លោកនេះទេ ISP get connection